តវិភាគរបស់លោកជុនច័ន្ទបុត្រនៃវិទ្យុអាស៊ីសេរីចំពោះការប្រៀបធៀបរបបហ៊ុនសែនទៅនឹងរបបប៉ុលពតតើមានកន្លែងណាខ្លះដូចគ្នានិងកន្លែងណាខ្លះដែលខុសគ្នាទុកជាការពិចារណាស្វែងយល់អំពីការពិតនៅកម្ពុជាដោយនិយាយផ្ទុយពីសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលតែងតែក្រើនរំលឹកប្រជាពលរដ្ឋឲ្យប្រៀបធៀបជីវភាពរស់នៅសម័យបច្ចុប្បន្នទៅនឹងជីវិតកាលពី35ឆ្នាំមុនដើម្បីឲ្យមើលឃើញថារបបនេះគ្រាន់បើជារបបខ្មែរក្រហមនោះអ្នកដែលរងទុក្ខដោយសាររបបបច្ចុប្បន្នតែងតែចោទប្រកាន់ថាសម័យតេជោដូចគ្នាឬអ្នកខ្លះថាអាក្រក់ជាងសម័យខ្មែរក្រហមទៅទៀតយើងសាកល្បងពិនិត្យមើលទាំងអស់គ្នាថាតើការចោទប្រកាន់នេះមានមូលដ្ឋានត្រឹមត្រូវដែរឬទេជាដំបូងយើងពិនិត្យមើលប្រព័ន្ធដឹកនាំប្រទេសនៃរបបទាំងពីរនេះសិនអ្វីដែលបានតែមានឈ្មោះជាផ្លូវការថាកម្ពុជាប្រជាធិបតេយ្យរបបខ្មែរក្រហមប្រកាន់លទ្ធិកុម្មុយនីស្តផ្ដាច់ការមិនជាប់ប្រជាពលរដ្ឋជាធំនោះទេរបបខ្មែរក្រហមគ្មានគណៈបកនយោបាយដូចណាក្រៅតែពីគណៈបកកុម្មុយនីស្តដែលកាន់អំណាចនោះឡើយរបបបច្ចុប្បន្ននេះវិញជារបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញនិងជារបបសេរីពហុបករដ្ឋាភិបាលកើតឡើងពីការបោះឆ្នោតដោយមានគណៈបកជាច្រើនចូលរួមប្រគួតប្រជែងហើយបើតាមប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានទាំងគណៈបកប្រឆាំងមានទាំងគណៈបកបញ្ឆោតក៏ប៉ុន្តែត្រង់ថាការបោះឆ្នោតនោះត្រឹមត្រូវឬគេបន្លំបែបណាវាជារឿងមួយផ្សេងទៀតចំពោះការសិក្សារៀនសូត្រវិញពួកមេខ្មែរក្រហមភាគច្រើនបានទៅរៀននៅបរទេសអ្នកខ្លះបានសញ្ញាបត្របណ្ឌិតហើយត្រឡប់មកស្រុកវិញទើបទៅចូលរួមជាមួយចលនាតស៊ូនៅក្នុងព្រៃមេដឹកនាំបច្ចុប្បន្ននេះវិញភាគច្រើនរៀនបាន 4-5 ឆ្នាំហើយរត់ចូលព្រៃតែម្ដងពួកគាត់មិនបានទៅចូលរៀនក្នុងឆ្នាំនៅបរទេសដោយមេដឹកនាំខ្មែរក្រហមទេទោះតែបានឡើងកាន់អំណាចហើយទើបពួកបរទេសគេនាំគ្នាតម្រង់ជួរយកសញ្ញាបត្របណ្ឌិតមកជូនដល់ផ្ទះតែម្ដងនៅក្នុងសម័យខ្មែរក្រហមសម្ដីទាំងឡាយរបស់មេខ្មែរក្រហមឬអង្គការខ្ល้ายទៅជាមេភៀទឹកនាំដល់ព្រះស្វាងហើយអ្នកដែលហ៊ានសួរដេញដោលពីសម្ដីរបស់អង្គការត្រូវគេចាត់ទុកថាជាអ្នកមិនដើរតាមមេភៀទឹកនាំដល់ព្រះស្វាងនោះទេហើយត្រូវគេយកទៅវាយចោលនៅក្នុងសម័យនេះវិញសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរបស់អ្នកដឹកនាំដទៃទៀតត្រូវបានគេចាត់ទុកថាជាប្រសាសន៍ប្រកបដោយគតិបណ្ឌិតនិងបញ្ញាញាណដ៏ខ្ពង់ខ្ពស់ដោយសម្ដីរបស់លោកនាយករដ្ឋមន្ត្រីពោពេញទៅដោយគតិនិងបញ្ញាខ្ពស់ដូច្នេះសម្ដីដែលផ្សេងពីលោកគឺជាសម្ដីអគតិសម្ដីល្ងង់ខ្លៅថោកទាបជនទាំងឡាយណាដែលនិយាយអ្វីខុសពីសម្ដីលោកក៏ត្រូវគេចាត់ទុកថាជាក្រុមជនអគតិជនល្ងង់ខ្លៅជនថោកទាបចំពោះភាសាវិញក្នុងសម័យខ្មែរក្រហមពាក្យខ្មែរមួយចំនួនមានន័យបញ្ច្រាស់ទៅវិញឧទាហរណ៍ពាក្យថាយកទៅកសាងឬយកទៅរៀនសូត្រមិនមែនមានន័យថាមានសំណាងបានទៅរៀនសូត្រដូចន័យដែលយើងបានស្គាល់នោះទេប្រសិនបើអង្គការយកទៅរៀនសូត្រឬយកទៅកសាងគឺមានន័យថាយកទៅកំទេចចោលក្នុងសម័យតេជោនេះគេមិនសូវឃើញមានការប្រើប្រាស់ពាក្យឲ្យបញ្ច្រាស់ផ្ទុយពីន័យដើមទាំងស្រុងដូចការសម័យពលពតទេពីក្រន់តែដូននៃខ្លះៗពាក្យដែលយើងធ្លាប់ឮលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍ជាញឹកញាប់ដូចជាពាក្យថាការពាររដ្ឋធម្មនុញ្ញជាឧទាហរណ៍មិនមែនមានន័យបញ្ច្រាស់ថារំលាយរដ្ឋធម្មនុញ្ញនោះទេពាក្យការពារនៅតែមានន័យថាការពារដដែលក្រន់តែមិនការពាររដ្ឋធម្មនុញ្ញតែការពារអំណាចផ្ដាច់ការបើគេនិយាយថារដ្ឋាភិបាលនឹងធ្វើអ្វីៗគ្រប់យ៉ាងដើម្បីការពាររដ្ឋធម្មនុញ្ញគឺមានន័យថាត្រូវបាញ់សម្លាប់បាញ់ត្រូវចាប់មនុស្សដាក់គុកចាប់ដើម្បីការពារអំណាចអ្នកណាក៏ដោយឲ្យតែធ្វើសកម្មភាពអ្វីមួយដែលអាចឲ្យមានដឹកនាំគិតថាអាចប៉ះពាល់ដល់ការកាន់អំណាចរបស់ខ្លួនអ្នកនោះនឹងត្រូវប្រឈមមុខនឹងគ្រោះថ្នាក់ដល់អាយុជីវិតពីសំណាក់អាជ្ញាធរក្រោមពាក្យថាដើម្បីការពាររដ្ឋធម្មនុញ្ញនេះឯងនៅមានពាក្យមួយចំនួនទៀតដែលកំពុងពេញនិយមក្នុងវណ្ណៈមេដឹកនាំបច្ចុប្បន្ននោះគឺពាក្យអភិវឌ្ឍពាក្យនេះក៏មានន័យคล้ายពីន័យដើមច្រើនដែរប្រសិនបើមានថកែណាចង្អុលទីតាំងណាដែលមានមនុស្សរស់នៅថាជាតំបន់អភិវឌ្ឍអ្នករស់នៅតំបន់នោះប្រញាប់ប្រមូលកូនចៅនាំគ្នាវិច្ឆិកបិចទៅរកដើមឈើជ្រោកឲ្យហើយទៅបើចង្អុលចំព្រៃណាថាជាតំបន់អភិវឌ្ឍវិញមិនយូរមិនឆាប់ព្រៃនោះនឹងคล้ายជាទីរហោឋានដូចជាព្រៃឡង់ជាដើមចំពោះប្រជាជនវិញនៅសម័យខ្មែរក្រហមគេចែកជាពីរប្រភេទគឺប្រជាជនចាស់និងប្រជាជនថ្មីប្រជាជនចាស់គឺជាអ្នកដែលត្រូវបានពួកខ្មែរក្រហមក្តោបក្តាប់មុនឬដែលខ្មែរក្រហមហៅថារំដោះបានមុនរីឯប្រជាជនថ្មីគឺជាអ្នកដែលខ្មែរក្រហមទើបវាយដណ្ដើមបានតាមក្រោយនៅពេលដែលពួកគេវាយរំលំរបបលោកសេនាប្រមុខលន់នល់នៅថ្ងៃទី17មេសាឆ្នាំ1975
ដោយសារតែមានការបែងចែកស្រុកភូមិដោយសកលជាមួយគ្នា តាមពិតគឺអាជ្ញាធរនៅតាមមូលដ្ឋានទេដែលព្យាយាមបែងចែកតាមដែនប្រជាជនថាជាក្រុមគ្រប់គ្រងគណៈបកនេះឬគណៈបកនោះបើពិនិត្យមែនទែនទៅការបែងចែកពួកក្រុមថាមានទៅលើវណ្ណៈអ្នកដឹកនាំឯនោះទៅវិញទេគឺមានការបែងចែកយ៉ាងហោចណាស់ 3 ក្រុមគឺមានក្រុមអ្នកចាស់អ្នកថ្មីនិងអ្នកលោកខ្លួនអ្នកចាស់គឺជាក្រុមអ្នកដែលបានរត់ទៅវៀតណាមរួចចូលរួមបង្កើតអរណសេសាមគ្គីសង្គ្រោះជាតិថ្ងៃទី 2 ແລະຈະພິຈາລະນາມີຕໍາແໜ່ງຄົມກະແກະນຶງມີຕໍາແໜ່ງຕັດນອນສໍາຄັນສໍາຄັນຂອງຊູຄະນະປະຊາຊົນກຳປູເຈຍແນັກໄໝຄືຊິແນັກໄດ້ບານຈູລວມຢູ່ຫນ້າຖະພິບານຂ້າງໃຫຍ່ 7ក្រុមអ្នកលោកខ្លួននេះមិនត្រូវមានមុខតំណែងដែលមានឥទ្ធិពលក្នុងរដ្ឋាភិបាលឬមានឱកាសចូលជ្រៅទៅក្នុងជួរគណៈបកប្រជាជនកម្ពុជាទេចំពោះស្ថាប័នព្រះមហាក្សត្រវិញរបបខ្មែរក្រហមមិនត្រូវការស្ដេចទេស្ដេចព្រះនរោត្តមសីហនុត្រូវបានពួកខ្មែរក្រហមឃុំព្រះកាយនៅក្នុងព្រះរាជវាំងក្រុងភ្នំពេញពួកខ្មែរក្រហមចាត់ទុកថារបបតក្កដីភូមិជារបបជិះជាន់ធ្វើត្រែលើខ្នងរាជផ្ទុយទៅវិញរបបលោកនាយករដ្ឋមន្ត្រីហ៊ុនស
ហនុជាព្រះមហាក្សត្រឡើងវិញដោយមិនចាំបាច់ឲ្យព្រះអង្គពិបាកនឹងចូលរួមប្រគួតប្រជែងក្នុងការបោះឆ្នោតឬចូលប្រឡូកក្នុងឆាកនយោបាយឡើយផ្ទុយពីពួកខ្មែរក្រហមដែលចាត់ទុកថាព្រះមហាក្សត្រគ្មានប្រយោជន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកថាស្ថាប័នព្រះមហាក្សត្រជាគំរូមួយជាពិសេសក្នុងការដណ្ដើមសិទ្ធិឆ្នោតដូច្នេះហើយបានជាលោកយកចិត្តទុកដាក់នឹងកិច្ចការព្រះបរមរាជវាំងខ្លាំងណាស់រហូតដល់ទៅចាត់ឲ្យមានមន្ត្រីជាន់ខ្ពស់ពីគណៈបកប្រជាជនកម្ពុជាទៅចាំហែហោមជួយតាមដានមើលកិច្ចការរបស់ព្រះអង្គផងលោកនាយករដ្ឋមន្ត្រីខ្លួនឯងវិញក៏ធ្លាប់មានប្រសាសន៍ជាសាធារណៈដែរថាលោកនឹងតាមការពីស្ថាប័នព្រះមហាក្សត្រជារៀងដរាបរហូតដល់ពេលណាដែលព្រះមហាក្សត្រឈប់ធ្វើតាមបញ្ជាលោកទើបលោករំលាយចោលចំណែកវិស័យសាសនាវិញរបបខ្មែរក្រហមមិនអនុញ្ញាតឲ្យមានសាសនាអ្វីទាំងអស់ព្រះសង្ឃត្រូវពួកខ្មែរក្រហមចាប់សឹកហើយបញ្ជូនទៅឲ្យធ្វើការនៅតាមការដ្ឋានសម័យតេជោព្រះពុទ្ធសាសនាមានការវិវត្តផ្លែកគួរឲ្យចាប់អារម្មណ៍ព្រះភិក្ខុសង្ឃរួមទាំងសម្ដេចសង្ឃផងអាចដើរឃោសនាឲ្យគណៈបកប្រជាជនកម្ពុជាបានដោយមិនត្រូវបានចាត់ទុកថាខុសនឹងពុទ្ធអោបាទទេតែព្រះសង្ឃដែលមិនឃោសនាឲ្យគណៈបកប្រជាជនកម្ពុជាហើយងាកមករួមដៃជាមួយប្រជាពលរដ្ឋក្នុងការស្វែងរកយុត្តិធម៌សង្គមត្រឹមត្រូវអាជ្ញាធរចាត់ទុកថាជាព្រះសង្ឃក្លែងក្លាយមិនគោរពប្រតិបត្តិតាមគន្លងព្រះពុទ្ធសាសនាហើយត្រូវគេចាប់ដាក់គុកឬដេញវាយទាំងមិនទាន់សឹកទីក្រុងភ្នំពេញវិញកាលពីសម័យខ្មែរក្រហមគ្មានប្រជាពលរដ្ឋធម្មតារស់នៅទេខ្មែរក្រហមដេញប្រជាជនចេញអស់ឲ្យទៅធ្វើការនៅឯស្រែក្រុងភ្នំពេញសម័យឥឡូវមានមនុស្សរស់នៅកកស្ទះមិនមានការបដិញ្ញមនុស្សចេញទាំងអស់ដោយសម័យពលពតទេទីដេញតែតំបន់ដែលត្រូវអភិវឌ្ឍដោយដុំដោយដុំដូចជាតំបន់បឹងកក់បុរីកៃឡានិងដីក្រហមជាដើមនិយាយពីការអភិវឌ្ឍវិញគុំទៅយកសម័យខ្មែរក្រហមមកប្រលូចនឹងសម័យនេះឲ្យស្អោះសម័យខ្មែរក្រហមភ្នំពេញស្ងាត់ជ្រៀតគ្មានការអភិវឌ្ឍអ្វីទាំងអស់ក្នុងសម័យដែលជួបគេអភិវឌ្ឍគ្មានសល់ចន្លោះណាមួយដុំទេដីសួនច្បារក៏អភិវឌ្ឍឲ្យទៅជាផ្ទះល្វែងជាធនាគារបឹងធម្មជាតិដែលមានមនុស្សរស់នៅក្បែរក្បែរមាត់បឹងក៏គេបណ្ដេញមនុស្សចេញរួចចាក់ដីលុបបឹងដើម្បីអភិវឌ្ឍទាំងស្រុងតែម្ដងសាលារៀនមន្ទីរពេទ្យរោងកុនរោងល្ខោនជាតិក៏ត្រូវគេអភិវឌ្ឍឲ្យទៅជាផ្ទះល្វែងជាកន្លែងម៉ាស្សាការ៉ាអូខេកាស៊ីណូឬជាផ្ទះបលជាដើមខ្មែរក្រហមមិនមានលុយចាយទេស្បែកស្បាត់តែគេបោះពុំលុយមែនតែគេមិនដែលបញ្ចេញឲ្យប្រជាពលរដ្ឋចាយឡើយក្នុងសម័យដែលជួវិញលុយប្រភេទណាក៏មានដែរលុយរៀលលុយដុល្លារចាយពេញក្រុងលុយបាតលុយដងចាយពេញប្រទេសហើយបើនិយាយអំពីសិទ្ធិក្នុងការផ្សាយនិងទទួលព័ត៌មានវិញរបបខ្មែរក្រហមមិនអនុញ្ញាតឲ្យមានសោះតែម្ដងរបបនោះគ្មានវិទ្យុទូរទស្សន៍ឬកាសែតណាក្រៅពីរបស់អង្គការទេសម័យដែលជួវិញវិទ្យុទូរទស្សន៍កាសែតឯកជនមានព្រមព្រៀងរួមមិនអស់ហើយអាចសរសេរសរសើរពីសម្ដេចបានដោយសេរីអ្នកកាសែតណាឬស្ថាប័នព័ត៌មានណាដែលមិនសរសេរសរសើរសម្ដេច
ខ្ញុំជុនច័ន្ទវុតវិទ្យុអេស៊ីសេរី